បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាលោកហេងឡុងថាករណីនៃជើងគឺសំណងមានការប្រែប្រួលដោយសារតែជនសង្ស័យមានអន្តរាគមន៍ពីអ្នកមានអំណាចយោងតាមច្បាប់ជនសង្ស័យអាចជាប់គុករយៈពេលបាទរយៈពេលប្រមាណដែរតើបាទបាទកាលពីថ្ងៃពុធទី18ខែធ្នូឆ្នាំ2019សមិញនេះបាទវេលាម៉ោង 4:20 នាទីរសៀលត្រូវនឹងថ្ងៃពុធទី18ខែធ្នូឆ្នាំ2019ម្សិលមិញបាទមានព័ត៌មានផ្ទុះក៏ក្រើកថានាយចឹមតារាចម្រៀងដ៏ល្បីក្នុងផលិតកម្ម Sunday ត្រូវជន់សង្ស័យម្នាក់បានប្រើប្រាស់នៅអំពើហឹង្សាវាយតប់មកលើខ្លួនដែលបានបង្កឲ្យមានរបួសចំក្បាលយ៉ាងធ្ងន់ធ្ងរចំនួន5ថ្នាក់បាទជនដៃដល់រូបនេះមានឈ្មោះថាង៉ែតលីទីភេទប្រុសអាយុ22ឆ្នាំមុខរបរបុគ្គលិកក្រុមហ៊ុនរស់នៅភូមិផ្សារព្រំជើងឃុំស្ទឹងកាច់សាលាក្រៅខេត្តប៉ៃលិនបាទក្នុងនោះដែរជនសង្ស័យបានប្រើហិង្សាដល់ខូខើវាយដំបាទដោយដំបងយ៉ាងធ្ងន់ធ្ងរមកលើនាយចឹមតារាចម្រៀងគណៈដែលចោទប្រកាន់ថានាយចឹមបានឆាតឆ្លងឆ្លើយស្នេហាទៅកាន់សង្សាររបស់ខ្លួនរហូតកើតជារឿងប្រច័ណ្ឌទើបធ្វើឲ្យជនដៃដល់ទ្រាំមិនបានក៏ផ្ទុះជាកំហឹងបង្កឲ្យមានការវាយតប់មកលើជនរងគ្រោះតែម្ដងបាទតាមប្រភពព័ត៌មានបានដឹងថានៅក្នុងហេតុការណ៍ទំនាស់វាយតប់ខាងលើនេះជនសង្ស័យបានប្រើកំណាត់ឈើប្រវែង 0.1 ម៉ែត្រមកវាយបាទទៅលើជនរងគ្រោះបណ្ដាលឲ្យរងរបួសត្រង់កំភួនដៃទាំងសងខាងនិងបែកក្បាលចំនួន5ថ្នេរបាទព្រមទាំងបែកទូរស័ព្ទម៉ាក iPhone X មួយគ្រឿងបាទគឺខូចទាំងស្រុងតែម្ដងបាទតន្ទឹមនឹងនេះផងដែរបាទក្រោយពីមានការសម្របសម្រួលពីសមាជិកក្នុងការជួបចរចាគ្នាអស់រយៈពេលប្រមាណម៉ោងរួចមកនេះចើមបានទាមទារសំណងជំងឺចិត្តចំនួន $30,000ចំណែកឯភាគីបង្កព្រមបង់ត្រឹមតែ$10,000ប៉ុណ្ណោះបាទបច្ចុប្បន្នជនសង្ស័យបាទត្រូវបានឃាត់ខ្លួននៅអធិការដ្ឋាននគរបាលស្រុកសាលាក្រៅដើម្បីកសាងសំណុំរឿងបញ្ជូនទៅចាត់ការតាមនីតិវិធីច្បាប់បាទយ៉ាងណាមិញនៅមុននេះបន្តិចលោកហេងឡុងមានបានមានការបញ្ជាក់បន្ថែមថាសូមជូនដំណឹងជូនដល់បងប្អូនមហាជនជ្រាបជាព័ត៌មានបាទករណីនេះជើងគឺសំណងមានការប្រែប្រួលបាទដោយសារតែជនសង្ស័យមានអន្តរាគមន៍បាទពីអ្នកមានអំណាចបាទសម័យនេះហើយសូមអំពាវនាវបាទដល់អ្នកដែលមានអំណាចបាទកុំមកការពារអំពើខុសច្បាប់ទៀតបើបាទមិនអាចលក្ខមហាជនបានទេបាទបាទដើម្បីលុបបំបាត់នៅអំពើហឹង្សាមកលើប្រជាជនខ្មែរបាទយើងមិនគួរយកបបធរបាទធ្វើខុសហើយយកលុយមកបញ្ចប់បញ្ហានោះទេបាទករណីនេះបើទោះបីជានាយចើមបាទដកពាក្យបណ្ដឹងក៏សមាគមសិល្បៈស្ម័គ្រចិត្តជួយសង្គមបាទនឹងឈរជាដើមបណ្ដឹងដើម្បីឲ្យបណ្ដឹងអញ្ញាដំណើរការដោយមានយុត្តិធម៌មកករណីនេះគឺយកដំបងវាយក្បាលមកគឺជាអំពើប៉ុនប៉ងមនុស្សឃាតដោយចេតនាបាទយោងតាមច្បាប់ជនសង្ស័យអាចជាប់គុកពី5ទៅ15ឆ្នាំបាទអាស្រ័យទៅលើចៅក្រមវិនិច្ឆ័យផ្អែកទៅលើភ័ស្តុតាងនិងសាក្សីជាក់ស្ដែងបាទបានអញ្ចឹងកាលណាដែលយើងធ្វើខុសមកវាយដំទៅលើគេបាទគឺត្រូវតែជាប់គុកហើយបាទហើយគ្មានបាទអ្នកមានអំណាចឯណាបាទមកកាងបាទមនុស្សដែលខុសនោះទេបាទព្រោះសម័យនេះបាទគឺសម័យអ៊ីនធឺណិតបាទកាលណាយើងកាងគេដឹងគឺបាទយើងគ្រោះថ្នាក់ដល់អ្នកកាងទៀតបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមត្តពុកម៉ែបងប្អូនលោកញាតិលោកតាទាំងអស់បាទហើយយើងក៏ចាំស្ដាប់បាទព័ត៌មានបន្តទៀតបាទថាតើនាយចើមនេះបាទរឿងរ៉ាវលំអិតដែលបង្កឲ្យមានបញ្ហាវាយតប់គ្នានេះដល់ដោយសាររឿងអ្វីឲ្យពិតប្រាកដមកអញ្ចឹងយើងចាំតាមដានថាតើនាយចើមបកស្រាយយ៉ាងណាបាទចំពោះរឿងនេះបាទព្រោះឥឡូវនេះក៏គាត់កំពុងតែឈឺរបួសផងបាទកំពុងតែភ័យខ្លាចផងគាត់អត់មានទាន់មានបាទចេញសេចក្តីថ្លែងការណ៍ឬក៏ប្រាប់នៅរឿងរ៉ាវដល់ទស្សនិកជនឡើយទេបាទអញ្ចឹងយើងចាំរងចាំស្ដាប់ទាំងអស់គ្នាបាទបាទអរគុណមកហើយក
សូមមេត្តាជួយចុច like share បាទចុច subscribe និងសញ្ញាកណ្ដាំងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតបាទសូមអរគុណសូមជម្រាបលា